ព្រឹត្តិការណ៍ប្រជាភិធដ្ឋហ៊ុនសែនដឹកទឹកទៅឲ្យប្រជាជនហើយមានប្រិយមិត្តបានបង្ហោះរូបឬក៏ផ្ញើរូបនៅខេត្តកំពតបងអូនមានចិត្តឆ្ងល់ថាចេះដឹកទឹកយកទៅឲ្យប្រជាជនហាប៉ុន្តែសួរថាចុះហេតុអីបានជាប្រជាជននឹងអត់លັດតិភាពទៅយកទឹកដោយខ្លួនឯងដឹកទឹកចែកគ្នាម្នាក់មធុំគេអាចនាំទឹករាប់ឡានមកដាក់នៅតាមផ្លូវបានចុះហេតុអីបានជាប្រជាជនមិនអាចមានលັດតិភាពទៅយកទឹកនឹងមកដាក់ផ្ទះខ្លួនឯងដាក់អាងឲ្យពេញតែម្ដងទៅនៅនេះមានអាងមួយធំស្តុកទឹក1000លីត្រនឹងទៅនាំគ្នាយកដាក់ឲ្យ1000លីត្រនឹងបាញ់ទៅយកចូលផ្ទះតបទៅវាចាំទៅយកម្ដងមកប៉ោតទៅអីអានេះខ្ញុំមើលទៅដូចអាកន្លែងហ្នឹងគេហៅថាប្រជាពិធដ្ឋប្រជាមិត្តគឺគេហៅថាបោកប្រាស់សម្ដែងលខោនពួកនេះគឺសុបាយពេលឃើញប្រជាជនអត់ឃ្លានណាប្រជាជនអត់ឃ្លានវេទនានឹងនិយាយពីសុបាយនឹងសុបាយសុបាយចែកកម្មាហើយលោកប្រធានកម្មសការក៏ធ្លាប់លើកទស្សនៈមួយថាឃ្លានខ្លៅខ្លាចមនុស្សយើងបើកណាឃ្លានល្ងងខ្លាំងទៅយល់ថាគេឲ្យទឹកមកស្លាប់ព្រានឹងគឺជាគុណសម្បត្តិប៉ុន្តែឃើញសម្ដេចអាចោគាត់និយាយថាណេះត្រូវខ្លះដែរគាត់ថាគាត់ក៏ឯកភាពដែរមែនទេសម្ដេចអាចោគាត់យល់ថាអាដឹកទឹកចែកនេះឈួតដែរមិននាំម្នាក់ជីកដងអាជីកដងជាដំណោះស្រាយមួយប្រិយមិត្តបើសិនជាជីកដងឲ្យប្រជាជនមកភូមិមិនថា5គ្រួសារមានដងមួយហើយដើម្បីឲ្យគាត់យកទឹកដោយសេរីដាក់ផ្ទះស្រាច់តែចិត្តគាត់ទៅអានឹងវាបាច់ចាំទៅដឹកនោះអាដឹកទៅខាតទៅបងប្អូនខាតមែនទែនខាតពេលវេលាខាតកម្លាំងខាតសាំងឡានបើឲ្យលុយប្រជាជននឹងបដ ாய் ទៅឲ្យគាត់ចាក់សាំងទៅដឹកខ្លួនឯងមកបានល្អជាងបងប្អូនគិតមើលមើលឡានអានេះបើយើងនិយាយតាមសេដ្ឋកិច្ចមកខួរក្បាលសេដ្ឋកិច្ចបន្តិចចុះឡានដឹកទឹកទៅមកចំណាយទឹកអស់ប្រមាណហើយចុះបើយកលុយនឹងមកដំបន់មកភូមិចែកប្រជាជនគាត់ដឹកម៉ូតូឡាម៉កចាក់សាំងទៅដងទឹកខ្លួនឯងមកឲ្យទឹកនៅវិញណាឥឡូវយើងសួរមើលឈួតសតបងប្អូនណាក្រៅតែពីខ្ញុំលើកឡើងថានៅក្នុងប្រទេសកម្ពុជាណាលុបបង់ចំបានទឹកទៅផឹកដីខ្សាច់គូលុបបង់ខ្ញុំមិនដែលឃើញប្រទេសណាឈួតដូចប្រទេសខ្មែរបងប្អូនមិនដែលឃើញមេដឹកនាំមកឈួតដូចមេដឹកនាំខ្មែរបងបើយើងមិនដែលដើរទៅសោះអានឹងវាអត់ទេអានឹងលក្ខណៈទី1ប្រជាមិត្តយើងមើលស្ថានភាពនឹងគឺឈួតមែនទែនម្ដងឥឡូវមុននឹងខ្ញុំឈានចូលទៅដល់អំណះអំណាងខ្ញុំបានលើកឡើងថាបើសិនជាខ្ញុំជារដ្ឋមន្ត្រីកសិកម្មឬក៏រដ្ឋមន្ត្រីធនធានទឹកជើងឡានប៉ះកង់តែ3ឆ្នាំនេះតែ3ឆ្នាំគត់បើអត់មានទឹកសល់ពេញស្រុកខ្មែរទេណាចុះចេញពីតំណែងបើមានគុកជាប់គុក3ឆ្នាំមិនត្រឹមតែចុះចេញទេដើរចូលគុក3ឆ្នាំទៀតបន្តិចទៀតខ្ញុំប្រាប់ហេតុផលប៉ុន្តែមុននឹងខ្ញុំប្រាប់ហេតុផលខ្ញុំចង់ចែករំលែករឿងថ្ងៃនេះពីថ្ងៃនេះខ្ញុំនៅប្រទេសអ៊ីតាលីនៅអឺរ៉ុបខ្ញុំឃើញប្រទេសអ៊ីតាលីមានលក្ខណៈមកបោកជើងអានដូចនៅស្រុកខ្មែរត្រង់គេធ្វើស្រែដូចគ្នាហើយខ្ញុំបានថតរូបច្រើនណាស់ប្រហែលមិនទាន់បានបង្ហោះគេធ្វើស្រែណាមានភ្លឺស្រែដូចយើងខ្ញុំជិះរត់ភ្លើងកាត់វាលស្រែទៅក៏មានអារម្មណ៍ថាទេខ្ញុំមានអារម្មណ៍ថាដូចជាបានមកដល់ស្រុកខ្មែរប៉ុន្តែខ្ញុំសង្កល់ត្រង់នេះមួយដែលវាអស្ចារ្យសង្កល់ត្រង់ណាសម្គាល់ត្រង់ថានៅប្រទេសអ៊ីតាលីជាទ្វីបអឺរ៉ុបមាន4រដូវមានន័យថារដូវសម្រាប់បង្កបង្កើនផលប្រចាំទឹកបំផុត4រដូវវាមានរដូវទឹកកបាទរដូវត្រជាក់បច្ចុប្បន្ននេះរដូវផ្ការីក
រដូវក្តៅហើយនៅរដូវស្លឹកឈើជ្រុះអញ្ចឹងលទ្ធភាពដែលកសិករអាចបង្កបង្កើនផលបានគឺតែចន្លោះពីរដូវរដូវផ្ការីកនិងរដូវក្តៅតែចូលរដូវស្លឹកឈើជ្រុះទៅជាផលិតដំណាំនេះងាប់អស់ប៉ុន្តែគេអាចធ្វើបានអានឹងចំណុចពិសេសទី1ដែលខ្ញុំបត់ពិសោធន៍ខ្ញុំព្រឹកចំណុចពិសេសទី2គឺអ្វីប្រិយមិត្តគឺប្រព័ន្ធធារាសាស្ត្រប្រព័ន្ធទឹកខ្ញុំបានជីករត់ភ្លើងហើយខ្ញុំបានចុះមើលពេលដែលជីកឡានមែនទេក្រៅវីកាលីខ្ញុំរឿងប្រព័ន្ធធារាសាស្ត្រហ្នឹងយ៉ាងម៉េចបងប្អូនអ្នកនៅអ៊ីតាលីប្រហែលជាដឹងហើយគ្រប់ស្រែទាំងអស់សឹងតែមកភ្លឺណាមានប្រឡាយទឹកមួយហើយប្រឡាយទឹកនោះគឺគេគ្រប់គ្រងទឹកបានច្បាស់លាស់ណាស់គេមានរដូវបង្កបង្កើនផលអានេះគេបរហូទឹកចូលតែម្ដងហើយនៅក្នុងប្រទេសកម្ពុជាដូចខ្ញុំបានធ្លាប់លើកទឹកវានៅក្នុងដងផ្ទៃត្បិតទឹកប្រឡាយមែនអាប្រឡាយធំវាមានស្រែស្កេះស្កាស់អញ្ចឹងដើម្បីត្រូវការយកផលទឹកវាឆ្ងាយវាត្រូវការបូមវាត្រូវការអស់សាំងវាត្រូវការម៉ាស៊ីននៅទីនេះបងប្អូនសឹងតែថា100ម៉ែត្រយើងមិនបាច់ចាំទៅដល់សឹងតែថា50ម៉ែត្រហ្នឹងប្រឡាយទឹកមួយ50ម៉ែត្រប្រឡាយទឹកមួយមិនមែន100ម៉ែត្រព្រះជំនិតខ្ញុំអាចនិយាយថា50ម៉ែត្រប្រឡាយទឹកមួយហើយប្រឡាយទឹកនោះគេធ្វើវាកម្ពស់ហ្នឹងខ្ពស់ជាងស្រែខ្ញុំឃើញបច្ចេកទេសនៅអ៊ីតាលីនេះស្រែគឺ4ខេត្តបើសរុបទៅចំប៉ុនប្រទេសកម្ពុជានេះគឺដីវាលស្រែសុទ្ធគេធ្វើប្រឡាយហ្នឹងវាខ្ពស់ជាងបងគេងគូខ្ពស់ជាងហ្នឹងហើយគេធ្វើចាក់សាបបាទចាក់សាបស៊ីម៉ង់ដូចគេហៅថាដូចជញ្ជាំងទឹកអញ្ចឹងអញ្ចឹងនៅពេលណាដែលទឹករដូវភ្លៀងហ្នឹងវាធ្លាក់ហូរចូលស្ទឹងហូរចូលបឹងមកវាជះចូលប្រឡាយហ្នឹងដល់តែពេលជះចូលប្រឡាយហ្នឹងវាពេញហៀទៅវាក៏ហូរចូលស្រែអូតូម៉ាទិកតែម្ដងមកអញ្ចឹងចំណុចនេះខ្ញុំមើលទៅនៅក្នុងប្រទេសកម្ពុជាយើងជាប្រទេសដែលឈ្នះអ៊ីតាលីត្រង់ណាទី1ជាតំបន់ត្រូពិចមានភ្លៀងពេញ6ខែមែនទេទី1ទី2ប្រទេសកម្ពុជាយើងអាចបង្កបង្កើនផលពេលណាក៏បានដែរយើងអត់មានរដូវត្រជាក់យើងអត់មានធ្លាក់ព្រិលទេណាយើងអត់មានរដូវស្រាប់ជួយជ្រុះទេណាបាទប៉ុន្តែហេតុអីបានជាយើងអន់ជាងគេអានេះគឺជាបាទសំណាងនិងអាសឡូគឺជាបទពិសោធន៍មួយដែលខ្ញុំបានឃើញហើយខ្ញុំគិតថាគួរក្បាលដូចគ្នាទេនេះនៅតំបន់នេះធ្លាក់តកផងស្រាប់ជួយជ្រុះផងបាទនេះធ្លាក់ព្រិលផងកកផងគេនៅតែអាចធ្វើស្រូវគេអាចដាំដំណាំដាំពោតដាំបន្លែបានចុះតម្រ่อมស្រុកយើងអត់មានគ្រោះធម្មជាតិអីសោះបងប្អូនរឿងអីដែលយើងធ្វើអត់បានខួរក្បាលកថាខួរក្បាលមានដឹកនាំកថាបាទប្រិយមិត្តឥឡូវឈានចូលទៅដល់ហេតុផលរបស់ខ្ញុំថាគួរឲ្យអាម៉ាស់ជាទីបំផុតដែលប្រទេសកម្ពុជាទៅទិញទឹកពីថៃខ្មាស់គេពីផ្សេងឥឡូវខ្ញុំសួរបងប្អូនមើលតើប្រទេសកម្ពុជាយើងប្រទេសស្អីគេតាំងពីដូនតាពីបរមបរាណមកដែលអត់ទឹកអត់ប្រទេសកម្ពុជាយើងហ្នឹងគេប្រទេសទឹកហែប្រទេសកម្ពុជាបងប្អូនរៀនភូមិវិទ្យាទៅគឺមានរៀងដូចបាតខ្ទះហើយពត់ជុំវិញទៅដល់តំបន់កំពង់រៀបនិងតំបន់ប្រជុំភ្នំប្រទេសកម្ពុជាបែងចែកជាច្រើន3គឺតំបន់ទំនាបកណ្ដាលតំបន់កំពង់រៀបនិងតំបន់ប្រជុំភ្នំតំបន់ទំនាបកណ្ដាលតំបន់កំពង់រៀបនិងតំបន់ប្រជុំភ្នំផ្ទៃដីនៅក្នុងប្រទេសកម្ពុជាអំណោយសម្រាប់ទឹកពីព្រោះទឹកគឺវាហូរចាក់ហើយបើសិនជាយើងចេះគ្រប់ប្រដាប់ទៅលើទឹកណាគឺយើងប្រើបានគ្រប់ខាគ្រប់ប្រាំងគ្រប់ភាសាឥឡូវខ្ញុំបង្ហាញហេតុផលប្រកាសថា
បើខ្ញុំខ្ញុំថាបើទៅចុះបកណៈបកសង្គ្រោះជាតិឈ្នះឆ្នោតកណ្ដាលឲ្យសោនារាជារដ្ឋមន្ត្រីកសិកម្មឬទឹកក្នុងរយៈពេលតែ3ឆ្នាំពុតបើអត់មានទឹកសល់ប្រើទូទាំងប្រទេសទេសុំទោសប្រជាជនចុះចេញពីតំណែងហើយបើមានច្បាប់ដាក់គុកដើរចូលគុកដោយខ្លួនឯងខ្ញុំលើកហេតុផលហេតុអ្វីពីព្រោះទី1ខ្ញុំអត់ចេះទេប៉ុន្តែខ្ញុំអាចចេះធ្វើការជាមួយអ្នកជំនាញម្នាក់បូលីស្រីណាអ្នកជំនាញនៅក្នុងប្រទេសកម្ពុជាគឺជំនាញនៅក្នុងកសិកម្មឬក៏ការគ្រប់គ្រងទឹកមានច្រើនណាស់ដែលហ៊ុនសែនអត់ប្រើតែប្រើបាត់បញ្ជាឬក៏មនុស្សដែលហ៊ុនសែនប្រើសុទ្ធតែជាមនុស្សចោលម៉ាស៊ីនគិតតែពីដណ្ដើមបុណ្យស័ក្តិទៅតាមវប្បធម៌របស់ហ៊ុនសែនហ៊ុនសែនបង្រៀនមនុស្សឲ្យចេះកាប់ចាក់ឲ្យចេះហាំគ្នាឲ្យចេះចំណែកឲ្យចេះបែងជើងអត់បង្រៀនមនុស្សឲ្យចេះសាមគ្គីភាពគ្នាទេនៅក្នុងគណៈបកប្រជាជនបងប្អូនមើលទៅឃើញថាសាមគ្គីភាពតាមពិតគ្នានេះបុកលុយពួមជើងគ្នាបែងជើងគ្នាខាំគ្នាតតឹងទូនីតិអំណាចគ្នាមកគ្នាចំផងរិបបច្ចេញមាសប្រាក់ទ្រព្យសម្បត្តិឡានគ្នាបច្ចេញបុណ្យស័ក្តិបច្ចេញកាយគ្នាគណៈបកប្រជាជននឹងគឺសាហាវបំផុតប្រិយមិត្តគ្រាន់តែថាដោយសារតែអំណាចហើយនឹងលុយធ្វើឲ្យពួកគេការពារប្រជាជនរៀងៗខ្លួនតែប៉ុណ្្នឹងគាត់អានឹងចំណុចនឹងឯងឥឡូវមើលនេះទី1ខ្ញុំប្រកាសថាហេចុះសោនតារានឹងក៏ចេះមិនខ្ញុំប្រកាសថាខ្ញុំអត់ចេះទេប៉ុន្តែខ្ញុំមានឆន្ទៈហើយខ្ញុំអាចដឹងថាត្រូវឲ្យអ្នកជំនាញផ្នែកទឹកឬក៏ផ្នែកកសិកម្មធ្វើដូចម្តេចខ្ញុំសម្លឹងឃើញ4ករណីករណីទី1ដែលខ្ញុំថាទឹកនឹងសល់បបោប្រើដល់អត់មានខ្វះទី1កត្តាភូមិសាស្ត្រប្រិយមិត្តបាទសូមទោសបាទបាទប្រិយមិត្តទី1គឺកត្តាភូមិសាស្ត្រភូមិសាស្ត្រនៅក្នុងប្រទេសកម្ពុជាគឺបែកចែកទៅចេញជា3តំបន់ហើយជាទូទៅនៅក្នុងប្រទេសកម្ពុជាគឺដីរៀបងាយស្រួលសម្រាប់ស្តុកអាងទឹកកត្តាភូមិសាស្ត្រដែលធ្វើឲ្យប្រទេសកម្ពុជានឹងអាចរក្សាទឹកបានសល់ប្រើដោយមិនបាច់មិនត្រឹមតែសល់ប្រើទេគឺលុបទៅឲ្យថៃមិនបាច់ទិញពីថៃផងបងប្អូនគួរឲ្យអាម៉ាស់ណាអត់មានរឿងអីត្រូវអួតទៅរឿងដែលត្រូវបានឲ្យថៃឲ្យទឹកទេអានឹងត្រូវខ្មាស់គេវិញត្រូវខ្មាស់គេវិញបងប្អូនទីពិសេសនៅខេត្តកោះកុងហើយប្រទេសទៅអត់ទឹកទៀតខ្ញុំពន្យល់ទី1កត្តាភូមិសាស្ត្រទី2តើទឹកមានប្រភពមកពី3សំខាន់ទី1ទឹកទន្លេទឹកទន្លេនៅក្នុងប្រទេសកម្ពុជាទន្លេមានទន្លេបឹងទន្លេសាបព័ទ្ធជុំវិញ5ខេត្តមែនទេ5ខេត្តបឹងទន្លេសាប1បាទមានទន្លេមេគង្គហូរកាត់ប្រមាណខេត្តទន្លេមេគង្គវាមានទន្លេមេគង្គលើទន្លេមេគង្គក្រោមហើយនឹងទន្លេមេគង្គលើទន្លេមេគង្គក្រោមទន្លេបាសាក់និងទន្លេសាបទន្លេសាបខុសពីបឹងទន្លេសាបបឹងទន្លេសាបគឺបឹងធំទន្លេសាបគឺចាប់ពីព្រះបរមរាជវាំងទៅឆ្លងកាត់ស្ពានជ័យចង្វាហ្នឹងគេហៅទន្លេសាបហ៎អញ្ចឹងបើគ្រាន់តែទន្លេសាប1ដែលហុំព័ទ្ធទៅដោយ5ខេត្តគ្រាន់តែទន្លេមេគង្គ4ណាណាទន្លេមេគង្គលើទន្លេមេគង្គក្រោមទន្លេបាសាក់និងទន្លេសាបហ្នឹងដកបឹងទន្លេសាបចេញ
គឺប្រទេសកម្ពុជាវាគ្របដណ្ដប់ទៅដោយសុទ្ធតែទឹកបាទអានឹងប្រភពទឹកទី1គឺទន្លេប្រភពទឹកទី2គឺភ្លៀងប្រភពទឹកទី3គឺភ្នំបងប្អូនទីណាក្រោយឲ្យតែមានភ្នំជាទូទៅនៅក្រោមភ្នំច្រើនតែជាប្រភពទឹកបងប្អូនយើងមើលនៅភ្នំគូលែនឬក៏នៅភ្នំបុកគោឬភ្នំគូលែននៅខេត្តសៀមរាបទឹកទោះបីជាមានច្រើនក្តីមានតិចក្តីប៉ុន្តែទឹកភ្នំគូលែនវាមានខុសប្រាំងខុសភាសាឥឡូវយើងត្រូវដាក់សំណួរសួរថាតើទឹកនឹងវាហូរទៅវិញណាហ៎ទឹកនឹងវាហូរទៅណាឥឡូវយើងមើលម៉េចនេះអានេះជាការយល់ឃើញរបស់ខ្ញុំឯងបើគ្រាន់តែទន្លេតើនៅក្នុងភូមិសាស្ត្រប្រទេសកម្ពុជានេះនៅក្នុងភូមិសាស្ត្រប្រទេសកម្ពុជាដែលយើងថាដូចបាតដៃប្រិយមិត្តអញ្ចឹងក្រន់សំបីតែខេតណាដែលជាប់ទន្លេនេះគឺស្រាប់តែយើងអាចជិចព្រែកនាំទឹកពីទន្លេទៅដើម្បីនេះជាមួយបឹងជាមួយប្រឡាយជាមួយនឹងសពទាំងអស់ពេញផ្ទៃប្រទេសកម្ពុជាអានឹងទី1បើយើងយកទឹកពីទន្លេដែលមិនចេះរីងស្ងួតណាគឺតាមរយៈការជិចព្រែកធំទៅភ្ជាប់ជាមួយបឹងតូចតូចហើយជិចប្រឡាយទៅភ្ជាប់ជាមួយអូរតូចតូចអានេះបណ្ដាញទឹកនេះដោយរូបមន្តណាអានឹងគឺអ្នកជំនាញគេសិក្សាស្រាវជ្រាវខ្ញុំអត់ចេះទេខ្ញុំប្រកាសថាអត់ចេះប៉ុន្តែធានារយៈពេលនេះខ្ញុំមើលទៅឃើញថាខួរក្បាលរដ្ឋាភិបាលខួរក្បាលកថាប្រភពភ្នំប្រភពភ្នំខេត្តណាដែលមានភ្នំគេទូទៅវាតែងតែមានទឹកហើយទឹកភ្នំនឹងវាហូរទៅឯណាវាហូរទៅឯណាបច្ចុប្បន្នទឹកយើងហូរចាក់ចោលចូលទន្លេទៅចាក់ចោលចូលសមុទ្រទៅដល់តែពេលខែរាំងទៅអាទឹកនឹងវាចូលទន្លេដល់ទន្លេវាចូលហូរចូលសមុទ្រទៅទឹកនៅក្នុងប្រទេសកម្ពុជាមានគ្រប់កន្លែងតណាក៏មានទឹកដែរបងប្អូនគ្រាន់តែវាហូរចូលទន្លេអស់លីងវាអត់មានតែទឹកនឹងហូរទៅវាឲ្យហូរចូលតណារចនាសម្ព័ន្ធនេះគេអាចសិក្សានៅកាលីហ្វ័រញ៉ាកាលីហ្វ័រញ៉ានេះអូគេថាមានរាំងឆ្នាំទៅនឹងមានរាំងរហូតដល់តែ5ឆ្នាំហ្នឹងប៉ុន្តែបើភ្លៀងតែមួយមេណាគេអាចទប់ទឹកបានមួយឆ្នាំគេអាចទប់ទឹកបានមួយឆ្នាំអានេះចំណុចភ្នំប្រិយជំនិតឲ្យតែមានភ្នំគឺវាមានទឹកហូរហើយទឹកហូរទៅឯណាទឹកហូរយើងមើលប្រព័ន្ធទារីសាស្ត្រតាមបែបបុរាណខ្មែរយើងនៅខេត្តសៀមរាបសំបីតែគេទប់បឹងទឹកហូរនឹងគេបែងចែកសំខាន់ប្រព័ន្ធទារីសាស្ត្រតែយើងមានបឹងមានប្រឡាយមេមានអូឬក៏មានព្រែកត្រឹមត្រូវសម្រាប់ស្រោចស្រពជុំវិញកសិដ្ឋានសម្រាប់កន្លែងធ្វើស្រែចម្ការនឹងគ្រប់គ្រងបានហើយអត់អត់ទេប្រិយមិត្តអត់អលីងតែម្ដងមនុស្សគិតតែពីពុះដីគិតតែពីចាក់ដីគិតតែពីលុបបឹងគិតតែពីដល់តែពេលគ្រោះអាសន្ននឹងយកទឹកមកតំណក់ទៅហាមត់ឲ្យផឹកមកក្អឹបទៅថ្វាយបង្គំព្រះហ៊ុនសែនបោកជាគ្នាអានឹងហើយគឺប្រទេសយើងវិនិច្ឆ័យសោកសោកសោកតែម្ដងប្រភពទី3សំខាន់ប្រភពអីគេសុភ័ក្រពំគឺប្រភពទឹកភ្លៀងបងប្អូនទឹកភ្លៀងណាពេលដែលវាភ្លៀងមកលិចក្រុងភ្នំពេញមែនទេអាយើងសម័យមើលវិញបើសិនជាមែនទេបើសិនជាគណៈបកសង្គ្រោះជាតិកាន់អំណាចអីទេអត់ក្រុងពេញនឹងលំបាកតិចចុះឥឡូវយើងសួរមើលទឹកភ្លៀងធ្លាក់មកលិចក្រុងភ្នំពេញឯកភាពទេឯកភាពចុះក្រោយបលិចហើយទឹកវាទៅណាវាហូរចូលទន្លេចុះទឹកភ្លៀងនៅក្នុងប្រទេសកម្ពុជាយើងដតៃទៀតនៅខេត្តសៀមរាបអីហ្នឹងភ្លៀងមកមិនលិចហើយក្រោយវាទៅណាវាហូរចូលទន្លេនៅកំពង់សោមឯងភ្លៀងមកមិនលិចកំពង់សោមនេះកំពង់សោមប្រមាណនេះភ្លៀងមកលិចត្រឹមជង្គង់មែនទេអាហើយយើងមើលហើយទឹកហ្នឹងក្រោយទៀតរហូតទៅណាអស់លីងអត់បញ្ចោតបងប្អូន
បើសិនណាបើថាសូនតារាកាន់ជារដ្ឋមន្ត្រីក្រសួងកសិកម្មស្ទើរតែឲ្យមិនឲ្យទឹកមកតំណក់ដែលភ្លៀងមកហ្នឹងវាចាក់ចោលទៅវិញគឺមានប្រព័ន្ធបង្ហូរទឹកចូលស្តុកទុកតែម្ដងព្រៃយមិនមានទឹកដែលធ្លាក់ចូលលើផ្លូវជាតិទឹកដែលធ្លាក់ចូលអីណាបើសិនជាយើងចេះសិក្សាសរសៃទឹកណែអ្វីទៅដែលហៅថាការសិក្សាសរសៃទឹកការសិក្សាសរសៃទឹកហ្នឹងគេដឹងថាទឹកវាហូរពីទៅណាទៅទៅណាណែទឹកហ្នឹងវាហូរទៅយ៉ាងម៉េចវាទៅទៅកន្លែងណាវាចាក់ចូលកន្លែងណាឥឡូវបងប្អូនគិតមើលបងខ្ញុំនិយាយតែប៉ុណ្្នឹងឲ្យខ្លីទៅចុះបើភ្លៀងមកមេលិចក្រុងភ្នំពេញអញ្ចឹងបើសិនជាភ្លៀងហ្នឹងឧទាហរណ៍ថាក្រុងភ្នំពេញហ្នឹងមិនមែនជាទីក្រុងទៅចុះមិនមែនជាទីក្រុងណាហើយភ្លៀងមកមេមកលិចឧទាហរណ៍ថាក្រុងភ្នំពេញហ្នឹងវានៅខេត្តតាផ្សេងវាលិចហើយទឹកវាហូរទៅចរន្តណាចុះបើសិនជាយើងជីកបាំងតំណឹងមួយឲ្យទៅជាធំហើយបាច់ស្រោចស្រោចស្រពជាមួយនឹងបរិស្ថានជុំវិញហ្នឹងតើវាទឹកវាយកទៅណាអស់ព្រៃជំនិតណាបើសិនជាហ៊ុនសែនមានមន្ត្រីអត់ធូក្បាលកថាវមែនទេមានមន្ត្រីចេះស្គាល់ប្រពုតទឹកច្បាស់លាស់ចេះគ្រប់គ្រងទឹកណាប្រទេសកម្ពុជាទឹកលិចហែលរាល់ថ្ងៃខ្ញុំនិយាយថាអញ្ចឹងបងមែនទេខ្ញុំនិយាយថាអញ្ចឹងហើយព្រៃជំនិតគ្រាន់តែប្រភព3នេះព្រៃជំនិតចាំប្រភព3នេះបើយើងគ្រប់គ្រងទឹកបានទី1ទន្លេហើយនឹងទន្លេប្រទេសកម្ពុជាគ្រាន់តែបឹងទន្លេសាបមួយរុំព័ទ្ធដោយ5ខេត្តប្រទេសកម្ពុជាមាន23ខេត្តក្រុងតែទី1ទន្លេទី2ទន្លេមេគង្គបងប្អូនទន្លេមេគង្គលើទន្លេមេគង្គក្រោមហើយនេះយើងទី1ទន្លេទី2ភ្នំភ្នំទាំងអស់ស្រាប់តែមានប្រភពទឹកឲ្យតែមានភ្នំឲ្យតែប្រជុំភ្នំគឺប្រភពទឹកអត់តើទៅវាហូរទៅឯណាតើត្រូវទាញទឹកនឹងយកទៅស្រោចស្រពនៅកន្លែងណាតើមានអីត្រូវស្តុកនឹងទឹកទឹកនឹងຕົកទី3ទឹកភ្លៀងបងប្អូនទឹកភ្លៀងនេះណាគឺជាអំណោយព្រះជាម្ចាស់ទឹកភ្លៀងនេះគឺជាអំណោយទេវតាមហាសាលបើសិនជាហ៊ុនសែនចេះស្គាល់សរសៃទឹកដឹងថាទឹកភ្លៀងវាធ្លាក់ហើយវាហូរទៅណាចេះទាញអាទឹកភ្លៀងហ្នឹងឲ្យវាទៅរត់ទៅមកច្រកកន្លែងណាមួយណាត្រង់អានឹងគឺក្នុងរយៈពេល3ឆ្នាំខ្ញុំថាបើសូនតារាកាន់រដ្ឋមន្ត្រីកសិកម្មកសិកម្មឬក៏រដ្ឋមន្ត្រីធនធានទឹកឲ្យពាក់ព័ន្ធជាមួយទឹកបើសិនជាក្នុងរយៈពេល3ឆ្នាំអត់មានទឹកសល់ទេអត់ទឹកសល់ទេណាសូមទោសប្រជាជនចុះចេញពីតំណែងដើរចូលគុកបើគេមិនដាក់គុកខ្ញុំសូមជាប់គុក3ឆ្នាំខ្ញុំសូមជាប់គុក3ឆ្នាំខ្ញុំថាចឹងមកព្រោះខ្ញុំឃើញទឹកច្រើនពេកទឹកវាច្រើនពេកហើយខ្ញុំឲ្យសេតុណ្ហភាពណាមិនមែន42ខ្ញុំឲ្យសេតុណ្ហភាព52សេតុណ្ហភាព52បើទឹកសេតុណ្ហភាពវាមិនទៅ50វាមិនទៅ42នឹង3ខែណាបងប្អូនហាឥឡូវខ្ញុំមើលនៅអឺរ៉ុបវិញនេះនៅអឺរ៉ុបយើងនេះណានៅដែលខ្ញុំនៅប្រទេស4រដូវណាគេអាចស្ទុកទឹកបានយ៉ាងរហ័សបានគ្រប់គ្រាន់ហើយណាប៉ុណ្ណឹងអានេះខ្ញុំថា3ឆ្នាំហើយខ្ញុំថា3ឆ្នាំទៀតគេអាចសួរថាលោកគ្រូទៅនិយាយអញ្ចឹងដូចជាអួតពេកហើយអួតត្រូវតែអួតអ្នកនយោបាយអួតអញ្ចឹងអានេះយើងត្រូវថាអញ្ចឹងបើធ្វើយើងត្រូវតាំងចិត្តឲ្យខ្ពស់ហើយប្រឹងធ្វើឲ្យបានធ្វើបានប្រហែលយកប៉ុណ្ណោះយ៉ាងហោចណាស់ព្រៃជំនិតបើមិនបានទូទាំងប្រទេសណាក៏បាន 70% នៃប្រទេសណាបើមិនបាន 70% នៃប្រទេសក៏បាន 50% នៃប្រទេសណាគ្រាន់បើជាងមនុស្សស្គួតមនុស្សស្គួតដើរដឹកទឹកបាញ់ទី
គួតជាងគ្នាបងប្អូនខ្ញុំមិនដែរឃើញនិយាយមកប្រមាណត្រូវការប្រមាណឆ្នាំទៀតឥឡូវនៅលើកើប្រមាណឆ្នាំទៀតលើខ្ញុំសួរនេះនេះហើយខ្ញុំអត់អួតនិយាយហើយប្រិយមិត្តខ្ញុំប្រាប់ផិតចេះបើអួតវាតើតែខ្ញុំនិយាយហ្នឹងវារឿងចម្លែកតើតែសូនតារានិយាយរឿងចម្លែកព្រោះសូនតារានិយាយមានរឿងចម្លែកគេណារឿងប៉ិតតាហើយប្រទេសដែលអត់ទឹកនៅលើភ្នំឯងគេធ្វើបានប្រទេសដែលក្រភ្លៀងមក5ឆ្នាំភ្លៀងម្ដងនៅកាលីហ្វ័រញ៉ាកាលីហ្វ័រញ៉ានៅអាមេរិកផ្គត់ផ្គង់បន្លែទូទាំង50រដ្ឋគ្រាន់តែបន្លែនៅកាលីហ្វ័រញ៉ាអាមេរិកឥឡូវយើងសួរមើលចុះកាលកាលីហ្វ័រញ៉ា5ឆ្នាំឯងភ្លៀងម្ដងនេះអាមេរិកគេធ្វើបានអាមេរិកគេធ្វើបានសូនតារានិយាយមាននិយាយមានមកវិធានប្រអិនឯណានិយាយសិតតែមានផុសតាមតាភ្លៀងមិនមានមែនស្រុកយើងភ្លៀងគេលិចក្រុងហ៎គេកំពុងសំគេភ្លៀងលិចអន្តសម្រាប់តែចូលផ្ទះហ៎កេងនៅសៀមរាបឯងភ្លៀងសិតលិចបាក់ទំនប់កេងស្រុកខ្មែរយើងសម្បូរអាទឹកចំនួនណាស់ហើយកេងផ្លូវកំពង់ចាមក៏លោលេខ5ពីភ្នំពេញទៅបាត់ដំបងនេះជីមសួរមសួរនោះទឹកហូរកាច់ផ្លូវបាក់យកអាទឹកទៅវិញណាហ៎បើខួរក្បាលមានការគ្រប់គ្រងល្អគេចេះរៀបចំប្រព័ន្ធប្រមូលអាទឹកនឹងទុកណាគេមិនឲ្យហូរចោលទេគេប្រមូលទុកហើយសឹងត្រូវធ្វើដូចម្តេចខ្ញុំវាអត់ចេះទេប៉ុន្តែខ្ញុំចេះប្រើតែចេះពូមានអ្នកជំនាញណាខ្ញុំចេះប្រើអ្នកចេះតែប៉ុណ្ណឹងឯងខ្ញុំអត់ចេះទេបើតែខ្ញុំដឹងថាអ្នកចេះគេចេះធ្វើហើយរឿងទាំងអស់នេះគឺមិនមែនមាននៅក្នុងប្រទេសកម្ពុជាចឹងវាអត់មានចម្លែកនៅប្រទេសនៅលើពិភពលោកគេធ្វើបានតែបងប្អូនគេធ្វើគេទៅធ្វើសឹងទៅដឹកទឹកដឹកទឹកទៅធ្វើស្រះនៅឋានប្រច័ណ្ឌណាគេមានជាអវកាសទៅឋានប្រច័ណ្ឌគេធ្វើទូរស័ព្ទបាននេះរឿងអីយើងគ្រាន់តែទឹកមានស្រាប់ដែលទេវតាផ្ដល់ឲ្យមកយើងរក្សាវាអត់បានឥឡូវយើងសួរមើលឥឡូវថាប្រទេសកម្ពុជាទូរស័ព្ទចុះវាគួរទិញពីគេឡានចុះយើងវាអត់ទាន់ចេះធ្វើវាជួសទិញពីគេក៏ភ្លើងទៅចុះគួរទិញពីគេហើយយកទឹកទៅទិញពីថៃយកប្រកាច់យកអីហាហើយទឹកទៅទិញរកថៃពីថៃយកប្រកាច់យកអីយកថៃហ្នឹងវាប្រទេសយ៉ាងម៉េចថៃប្រទេសអត់ទឹកថៃខ្មែរដូចតែគ្នាហ្នឹងណាភ្លើអញ្ចឹង3ឆ្នាំណា3ឆ្នាំប្រកាសតែអញ្ចឹងមកគឺប្រព័ន្ធទ្រីសាស្ត្រជាបឋមហ្នឹងគឺសិក្សាមកគម្រោងថាវិការជាតិគឺសិក្សាមកថានៅក្នុងភូមិនឹងភូមិខ្លះបាច់ត្រូវការណាភូមិខ្លះមានបឹងស្រាប់ហើយបងប្អូនភូមិខ្លះមានបលាយស្រាប់ហើយយើងអត់ត្រូវការយើងអត់ត្រូវការទៅធ្វើសាដើមទេយើងគ្រាន់តែស្ដារហើយគ្រប់គ្រងទឹកនឹងគ្រាន់តែស្ដារបលាយគ្រាន់តែស្ដារអូគ្រាន់តែស្ដារបឹងគ្រាន់តែលើកទំនប់ថែមគ្រាន់តែរៀបចំប្រព័ន្ធបលាយដែលមានចាស់ចាស់ហើយនឹងណាឲ្យតែវាល្អហើយមានគេហៅថាទ្វាទឹកត្រឹមត្រូវអត់ហូរផ្ទៃផ្ដាស់គ្រប់គ្រងតែអានឹងឲ្យបានទី1ណាគឺយើងចំណេញបាន 70% ប្រើតែប្រព័ន្ធទ្រីចាស់សាស្ត្រប្រព័ន្ធទ្រីចាស់ប្រព័ន្ធទ្រីសាស្ត្រចាស់របស់ខ្មែរណាគ្រាន់តែទី1របស់មានស្រាប់យើងឆ្នៃឲ្យទៅជាបច្ចេកទេសតិចចំណេញបាន 70% នៅតែ 30% ឯងដែលយើងត្រូវជីកថ្មីដែលយើងត្រូវធ្វើការជួសជុលដែលយើងត្រូវធ្វើការបច្ចេកទេសអញ្ចឹងទូទាំងប្រទេសបើយើងយកថាវិការជាតិដែលហ៊ុនសែនពុករលួយសម្រាប់ក្រមព្រុសាបពពួកគាត់យកមកធ្វើប្រព័ន្ធទ្រីសាស្ត្រប្រជាជនកម្ពុជាសល់ទឹកបាញ់ថាសល់ទឹកមែនទេ3ឆ្នាំ3ឆ្នាំទៀតចាំតាមនិយាយថា3ឆ្នាំគឺទឹកពេញទូទាំងប្រទេសហើយបបោគ្រប់ប្រព័ន្ធទ្រីសាស្ត្រហើយយើងថា3ឆ្នាំទៀតទៅចុះអាណត្តិទី2ឬក៏ថា2អាណត្តិនេះបើគណៈបកសង្គ្រោះជាតិកាន់អំណាចគឺនឹងមានរដ្ឋតកតឹកតាមស្រុកតាមឃុំទៅទៀត
ចាប់ផ្ដើមនៅពេលណាដែលយើងមានប្រព័ន្ធទឹកតាមឃុំហីយើងអាចបង្កើតរដ្ឋកោទឹកតាមឃុំបានតើបងប្អូនដូចជានៅអវិមជ្ឈការអំណាចដូចជានៅស្រុកបារាំងឬស្រុកថៃមិនសួរគេធ្វើរដ្ឋកោទឹកតាមឃុំយ៉ាងម៉េចឃុំ1ឥឡូវជាថាឃុំ1មានប្រមាណភូមិឃុំ1មានប្រមាណភូមិឥឡូវយើងថាបើសិនជាក្រឃុំដែលនៅជាប់គ្នាឃុំ4មានប្រមាណភូមិឃុំ4មាន100ភូមិអញ្ចឹងឃុំ4ហ្នឹងមានរដ្ឋកោមួយទៅមែនទេដំឡើងម៉ាស៊ីនរដ្ឋកោទឹកហើយចាត់ផ្ដើមធ្វើគម្រោងជីកតយោជីកតយោបែងចែកគ្រប់ភូមិទាំងអស់តយោធំហ្នឹងបែងចែកគ្រប់ភូមិទាំងអស់ហើយនឹងមានសាខាភូមិណាដែលបង្កើតថ្មីមានន័យថាឲ្យតែមានភូមិគឺមានប្រព័ន្ធទឹកពេលហ្នឹងណាយើងអត់បាច់ដឹកទឹកទេអ្នកស្រែក៏ដោយប្រើទឹកដូចអ្នកអំពិញចឹងអ្នកអំពិញបងប្អូនប្រើទឹកគ្រាន់តែបើករូម៉ានីមកតើអ្នកស្រែឬអីដែលចាំទៅយោងទឹកដឹកទឹកឡានបើសិនរឿងហ្នឹងសួរថាហេនិយាយចឹងធ្វើមិនបានស្គួតទេនៅស្រុកបារាំងនៅស្រុកសិង្ហបុរីនៅស្រុកថៃអីបងប្អូននៅអាលើកពូលភ្នំណាក៏មានទឹកដែរមិនស្រួលគេធ្វើរឿងនេះបើថាយើងមិនដែលមាននរណាធ្វើបានសោះអានឹងយើងធ្វើបានទេអញ្ចឹងបើសូនតារាខ្ញុំនិយាយថាចេះប្រកាសទៅប្រព័ន្ធហ៊ុនសែនវិញបើសូនតារាជារដ្ឋមន្ត្រីកសិកម្មឬក៏រដ្ឋមន្ត្រីធនធានទឹកណាតែរយៈពេល3ឆ្នាំគត់នឹងមានប្រព័ន្ធទិរិស័កពេញទូទាំងប្រទេសកម្ពុជាហើយទឹកសន្លប់ដោយថៃអត់មានអូទេនិយាយការពិតហើយថែម3ឆ្នាំទៀតនឹងមានគម្រោងរដ្ឋកោទឹកតាមឃុំហើយឃុំមួយមួយគ្រប់គ្រងមានក្រុមហ៊ុនឯកជនណាដូចផ្លៃរដ្ឋកោទឹកតាមឃុំនឹងមានទុយោមេគ្រប់ឃុំទាំងអស់ទុយោមេគ្រប់ឃុំសង់ផ្ទះគឺត្រូវតទឹកសង់ផ្ទះតទឹកហើយធ្វើប្រព័ន្ធបំទឹកនៅតាមស្រុកស្រែជនបទដូចនៅទីក្រុងភ្នំពេញទឹក1ម៉ែត្រគីបម៉ានមានម៉ាស៊ីនមានកាឡូមានលេខផ្ទះមានអីត្រឹមត្រូវបងប្អូនធ្វើបានអត់អីប្រហែលទេមែនទេថាសង្កពួរប្រទេសវាមានតែធំថ្មហើយនឹងដីខ្សាច់សមុទ្រវាធ្វើបានរឿងអីខ្មែរយើងនេះធ្វើមិនបានសំខាន់សួរថាតើមេដឹកនាំយើងបច្ចុប្បន្ននេះគិតតែពីរឿងនេះគិតតែពីរឿងកំទេចសម្លាប់មនុស្សដើម្បីការពារអំណាចបើកំទេចនេះគឺសម្លាប់មនុស្សកំទេចវាកំទេចវាកំទេចផ្ដាច់សរសៃឈាមថ្ងៃណាក៏កំទេចផ្ដាច់សរសៃឈាមថ្ងៃណាក៏កំទេចផ្ដាច់សរសៃឈាមអាកំទេចនេះមិនសម្លាប់ទោះក្នុងតម្លៃណាអីអានេះមិនមិនសម្លាប់បើហ៊ុនសែនមែនទេអត់ហ៊ុនសែនណាបងប្អូនប្រទេសកម្ពុជានេះខ្ញុំថាយួនដេញអត់ទាន់ទេភូមិសាស្ត្ររបស់យើងគឺខ្លាំងណាស់យួនដេញអត់ទាន់ថៃដេញអត់ទាន់នេះអារឿងថាបច្ចេកទេសផលិតរោងចក្រឧស្សាហកម្មទូរស័ព្ទអីមិនដឹងណាប៉ុន្តែរឿងប្រព័ន្ធទិរិស័កកសិកម្មណាតែរយៈពេល6ឆ្នាំគត់ប្រទេសកម្ពុជានឹងមានទឹកប្រើប្រាស់ហើយមិនបាច់រែកទេប្រើទៅយោបញ្ចូលដល់ផ្ទះដូច